ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកចំណេះដឹងឲ្យបងប្អូនចេះអំពីរបៀបក្នុងការចិញ្ចឹមទាកាប៉ាបាទទាំងបងប្អូនមួយចំនួនគាត់បានយល់ដឹងអំពីរបៀបក្នុងការចិញ្ចឹមនិងបងប្អូនមួយចំនួនទៀតគាត់មិនទាន់បានដឹងអំពីរបៀបក្នុងការចិញ្ចឹមនៅឡើយទេបាទហើយក្នុងការចិញ្ចឹមពេលខ្លះគាត់ចិញ្ចឹមបែបលក្ខណៈកសិដ្ឋាននិងមួយវិញទៀតគាត់ចិញ្ចឹមបែបលក្ខណៈគ្រួសារថាតើចិញ្ចឹមរបៀបមួយណាដែលថាទទួលបានទិន្នផលខ្ពស់បាទអញ្ចឹងខ្ញុំនឹងប្រាប់អំពីរបៀបក្នុងការចិញ្ចឹមបាទតាមលក្ខណៈបច្ចេកទេសអញ្ចឹងបងប្អូនគួរតែបដូរបើថាចិញ្ចឹមលក្ខណៈគ្រួសារដែលប៉ុន្តែបងប្អូនគួរតែប្រើនៅបច្ចេកទេសមួយចំនួនដើម្បីដូចថាឲ្យទិន្នផលនៃការចិញ្ចឹមរបស់បងប្អូនទទួលបានផលច្រើនអញ្ចឹងបងប្អូនគួរតែមើលវីដេអូនេះទៅបងប្អូននឹងទទួលបានចំណេះដឹងបន្ថែមទៀតហើយសម្រាប់បងប្អូនដែលថ្មីសូមបងប្អូនសូមជួយចុច Subscribe ដើម្បីទទួលបានចំណេះដឹងបន្ថែមអំពីការចិញ្ចឹមសត្វទាកាប៉ានេះផងដែរបាទអញ្ចឹងមុននឹងចូលប្រធានបទខ្ញុំនឹងធ្វើការផ្ដើមបាទអំពីការចិញ្ចឹមសត្វនេះបាទអញ្ចឹងសត្វទាកាប៉ាបាទដែលថាកំពុងមានការពេញនិយមយ៉ាងខ្លាំងអំពីអ្នកបរិភោគក្នុងពេលបច្ចុប្បន្ននេះបាទហើយចំនួនអ្នកចិញ្ចឹមកំពុងមានការកើនឡើងជាបន្តបន្ទាប់បាទនេះដោយសារតែសាច់បាទទាកាប៉ាដែលមានរសជាតិបាទឆ្ងាញ់និងមានបាទដូចជាមៀតធំបាទនិងសាច់ច្រើននិងមានតម្រូវការទីផ្សារល្អបាទអញ្ចឹងដើម្បីចិញ្ចឹមទាកាប៉ាឲ្យដូចថាទទួលបានជោគជ័យពុកម៉ែបងប្អូនត្រូវទាមទារនៅចំណេះដឹងទៅលើបច្ចេកទេសបាទជំនាញបាទជីវសាស្ត្របាទទាកាប៉ាឲ្យបានត្រឹមត្រូវបាទនិងមានបទពិសោធន៍គ្រប់គ្រាន់លើការចិញ្ចឹមនេះបាទមុនពេលបងប្អូនធ្វើការចាប់ផ្ដើមចិញ្ចឹមទាកាប៉ាបាទជំហានដំបូងបងប្អូនត្រូវគិតជាមុនគឺចំណីអាហារបាទចំណីអាហារនិងការផ្គត់ផ្គង់តកតងនឹងផ្គត់ផ្គង់របស់វាផ្សេងដូចជាស្នូកទឹកស្នូកចំណីអីផ្សេងហ្នឹងបងប្អូនគួរតែត្រៀមឲ្យទៅបាទហើយតំបន់ដែលល្អប្រសើរបាទសម្រាប់ចិញ្ចឹមទាកាប៉ាបាទបងប្អូនគួរស្ថិតនៅក្បែរបាទស្ថិតនៅថាក្បែរឬក៏ជិតតំបន់ទំនាបបាទទំនាបបាទទឹកលិចបឹងបួស្ទឹងបាទតំបន់វាលភក់បាទទន្លេឬក៏កន្លែងផ្សេងបាទពីព្រោះបាទតំបន់នេះបាទវាសម្បូរទៅដោយចំណីអាហារធម្មជាតិដូចជាបាទខ្យងខ្ចៅគ្រុំក្តាមបាទសត្វល្អិតនិងរុក្ខជាតិដុះក្នុងទឹកជាដើមបាទដែលអាចជួយឲ្យបងប្អូនមានការកាត់បន្ថយចំណាយទៅលើថាចំណីរបស់វាបាទហើយជំងឺសំខាន់ដែលតែងតែកើតបាទចំពោះទាគឺជំងឺពពួកអាសន្នរោគនិងជំងឺបាទពេស្ដទាបាទហ្នឹងបងប្អូនមួយចំនួនគាត់ស្គាល់ហើយបាទជំងឺនេះគឺឆ្លងរាលដាលយ៉ាងខ្លាំងដែលអាចបណ្ដាលឲ្យវងទាបាទងាប់គ្មានសល់ក្នុងរយៈពេលដ៏ខ្លីបាទដូច្នេះបងប្អូនត្រូវពិភាក្សាជាមួយថាបងប្អូនស្គាល់អ្នកបច្ចេកទេសចិញ្ចឹមសត្វហ្នឹងគឺបងប្អូនគួរតែពិភាក្សាបាទពិគ្រោះយោបល់ដើម្បីដឹងអំពីបាទព័ត៌មានអំពីការធ្វើជីវសុវត្ថិភាពបាទការព្យាបាលនិងវ៉ាក់សាំងបាទការពារមុនពេលដូចថាសត្វឈឺបាទហើយចំណុចសំខាន់ងាយខាងក្រោមនេះអាចឲ្យការចិញ្ចឹមទាកាប៉ារបស់បងប្អូនទទួលបានជោគជ័យគឺទី1គឺផ្ដល់បើថាជំរកបាទថាផ្ដល់យ៉ាងត្រឹមត្រូវនៅជំរករបស់វាចំណីអាហារនិងទឹកឲ្យបានគ្រប់គ្រាន់បាទហើយការគ្រប់គ្រងល្អរួមទាំងការសម្អាតបាទអនាម័យការដូចជាបោសបាទដូចជាការសម្លាប់មេរោគបាទខ្យល់អាកាសបរិសុទ្ធចេញចូលផងដែរបាទចំណុចទី2គឺអនុវត្តបាទវិធីជីវសុវត្ថិភាពសមស្របបាទបន្តបើថាជាប់ជានិច្ចបាទដើម្បីការពារទប់ស្កាត់នៃជំងឺដូចថាឆ្លងផ្សេងបាទជាពិសេសគឺជាជំងឺដែលថាកាចសាហាវនានាដែលឆ្លងមកលើបរិវេណឬក៏ឆ្លងទៅលើទារបស់បងប្អូនបាទអញ្ចឹងវាងាយក្នុងការឆ្លងមែនទែនសម្រាប់ទាកាប៉ានេះបាទហើយប្រភពអ្នកងាយចម្លងគឺជំងឺដែលថាឆ្លងសំខាន់មានដូចជាបាទទាឈឺបាទសត្វដែលថាបានស៊ីទាហ្នឹងមានថាកើតជំងឺឆ្លងបាទយកទា
ពីខាងក្រៅបាទមកធ្វើម្ហូបបាទសត្វស្លាបសម្ភារៈបាទប្រើប្រាស់ប្រឡាក់កាកសំណល់បាទលីមួកទាអីហ្នឹងគឺធ្វើឲ្យទារបស់បងប្អូនឈឺហើយបាទហើយដើម្បីថាការពារបងប្អូនគួរតែផ្ដល់បាទការចាក់វ៉ាក់សាំងឲ្យបានគ្រប់ចំនួនទៅតាមកម្មវិធីទៅតាមអាយុបាទទៅតាមអាយុរបស់ទារបស់បងប្អូនចិញ្ចឹមហ្នឹងបងប្អូនគួរតែចេះបាទដូចបងប្អូនចិញ្ចឹមមាន់អញ្ចឹងគឺលក្ខណៈដូចគ្នាបាទហើយដើម្បីនិយាយថាកាលណាបងប្អូនធ្វើការចាក់វ៉ាក់សាំងបាទក៏ដូចជាការផ្ដល់ថ្នាំគឺដូចថាឲ្យវាដូចថាបង្កើតនៅភាពស៊ាំក្នុងខ្លួនទីកប៉ាហ្នឹងប្រឆាំងនឹងជំងឺនានាដែលនឹងកើតឡើងបាទហើយសម្រាប់ក្នុងការចិញ្ចឹមទាកប៉ាហ្នឹងបងប្អូនគួរតែចេះអំពីវិធានការសំខាន់គឺមានចំនួន5បាទអញ្ចឹងវិធានការទី1គឺបាទការរៀបចំទ្រុងបាទចិញ្ចឹមទាហ្នឹងបងប្អូនគួរតែរៀបចំទ្រុងបាទចំណុចទី2គឺការជ្រើសរើសពូជនិងការបាទបង្កាត់ពូជទាកប៉ាបាទចំណុចសំខាន់ទី3គឺការគ្រប់គ្រងបាទការភ្ញាស់សុទ្ធការថែរក្សាកូនទាកប៉ាបាទចំណុចទី4គឺតកតងទៅនឹងចំណីអាហារបាទសម្រាប់ទាហ្នឹងបាទចំណុចចុងក្រោយគឺតកតងទៅនឹងការការពារនិងថែបាទរក្សាសុខភាពបាទសម្រាប់ទាកប៉ាបាទអញ្ចឹងចំណុចទាំង5នេះគឺបងប្អូនបាទគួរតែយល់ដឹងទាំងអស់គ្នាអំពីការចិញ្ចឹមសត្វនេះបាទពីព្រោះបើបងប្អូនមិនធ្វើការបាទសិក្សាស្រាវជ្រាវក៏ដូចជាស្វែងយល់អំពីការចិញ្ចឹមនោះទេបងប្អូននឹងដូចថាចិញ្ចឹមទៅមិនទទួលបានផលច្រើនណាបាទចេះតែដូចថាងាប់ចេះតែដូចថាមានជំងឺផ្សេងបាទនឹងដូចថាមិនសូវចំណេញចិញ្ចឹមគេចិញ្ចឹមរយៈពេលខ្លីរីឯបងប្អូនមួយចំនួនគាត់ចិញ្ចឹមប្រើរយៈពេលវែងអញ្ចឹងដោយសារបងប្អូនខ្វះនៅថាវិធានការដូចជាបទពិសោធន៍បច្ចេកទេសនានាដែលបងប្អូនបើថាមិនទាន់យល់ដឹងបងប្អូនគួរតែយល់ដឹងទាំងអស់គ្នាដើម្បីដូចថាកាត់បន្ថយនៅពេលវេលាបាទដែលយើងចិញ្ចឹមយូរខែយូរថ្ងៃហើយដូចថាមិនទទួលបានដូចថាទិន្នផលច្រើនណាមិនសូវចំណេញអញ្ចឹងបងប្អូនគួរតែផ្លាស់ប្ដូរដូចថាការចិញ្ចឹមលក្ខណៈគ្រួសារប៉ុន្តែតាមចិញ្ចឹមបែបលក្ខណៈបច្ចេកទេសគឺល្អជាងបាទដូចអ្វីដែលខ្ញុំបានបកស្រាយក៏ដូចជាផ្ដល់វីដេអូទាក់ទងទៅនឹងការចិញ្ចឹមមាន់គឺដូចគ្នាអញ្ចឹងបងប្អូនគួរតែចិញ្ចឹមទាបាទឲ្យដូចទៅនឹងការចិញ្ចឹមមាន់គឺមានការថែទាំការអនាម័យបាទនិងដូចជាធ្វើការចាក់វ៉ាក់សាំងបាទការជ្រើសរើសពូជបាទឲ្យបានត្រឹមត្រូវទៅអញ្ចឹងបងប្អូនទទួលបានផលហើយបាទហើយក្នុងការចិញ្ចឹមទាកប៉ានេះគឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនចិញ្ចឹមតិចទៅបាទចិញ្ចឹមតិចគឺដោយសារអីដោយសារកាលណាយើងចិញ្ចឹមច្រើនយើងនៅខ្វះនៅបទពិសោធន៍ក៏ដូចជាចំណេះជំនាញផ្សេងដែលធ្វើឲ្យការចិញ្ចឹមរបស់បងប្អូនថាមិនទទួលបានផលច្រើនបងប្អូនគួរតែចិញ្ចឹមតិចទៅបាទក្រោម10ឬក៏20ក្បាលសិនទៅណាបាទបើសិនជាបងប្អូននៅថាចិញ្ចឹមបានទទួលបានជោគជ័យបងប្អូនគួរតែបន្ថែមនៅបរិមាណទាដែលបងប្អូននៅថាទិញកូនទាពីក្រៅឬក៏បងប្អូនអាចភ្ញាស់ដោយខ្លួនឯងបាទអញ្ចឹងជាការល្អបាទពីព្រោះទានេះគឺមានបាទតម្លៃបាទថ្លៃគួរសមបាទហើយមានទីផ្សារផងដែរបាទពីព្រោះសាច់ទានេះគឺជាសាច់បាទសត្វប្រភេទមួយប្រភេទដែលថាបងប្អូនមួយចំនួនគាត់តែងតែធ្វើការទីជាធ្វើម្ហូបអាហារផ្សេងសម្រាប់ទទួលទានបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំអត់មានអីច្រើនទេគ្រាន់តែធ្វើការចែករំលែកនៅចំណេះដឹងមួយចំនួននិងសេចក្តីផ្ដើមបាទក្នុងការចិញ្ចឹមទាបងប្អូនគួរតែយល់ដឹងទាំងអស់គ្នាបាទអញ្ចឹងវីដេអូក្រោយទៀតខ្ញុំនឹងចែករំលែកបងប្អូនបាទចេះទាំងអស់គ្នាអំពី5ចំណុចដែលខ្ញុំបានបង្ហាញនេះបាទវីដេអូនេះខ្ញុំមានតែប៉ុណ្ណេះទេដើម្បីចែករំលែកបងប្អូនចេះអំពីរបៀបក្នុងការដែលថាចិញ្ចឹមទាបាទទាកប៉ាទាំងអស់គ្នាបាទនេះគ្រាន់តែជាចំណុចចាប់ផ្ដើមក៏ដូចជាការដែលថាបញ្យល់ឲ្យបងប្អូនយល់ដឹងអំពីបច្ចេកទេសបាទមួយចំនួនដែលបងប្អូនត្រូវតែដឹងបាទហើយវីដេអូក្រោយៗទៀតខ្ញុំនឹងធ្វើការចែករំលែកលម្អិតបាទទាំង5ចំណុចដែលខ្ញុំបានលើកឡើងតាំងពីដើមវីដេអូនេះ
នឹងចែកជូនបងប្អូនយល់ដឹងទាំងអស់គ្នាអំពីការសាក់ចិញ្ចឹមសត្វទីកប៉ានេះផងដែរបាទបើចំពោះបងប្អូនដែលមិនទាន់បានចុច Subscribe សូមបងប្អូនសូមជួយចុច Subscribe ដើម្បីទទួលបានចំណេះដឹងអំពីការចិញ្ចឹមសត្វទីកប៉ានេះផងដែរបាទហើយជាចុងក្រោយបាទជូនពរបងប្អូនទទួលបានជោគជ័យគ្រប់ភារកិច្ចបាទគ្រប់ការងារទាំងអស់សូមឲ្យបងប្អូនទទួលបានជ័យជំនះនិងសុខសុវត្ថិភាពគ្រប់ពេលវេលាគ្រប់ទីកន្លែងផងដែរបាទអរគុណច្រើនជំរាបលាបាទ